ដំណាក់ដំណងចំណងមេត្រីមិត្តភាពខ្មែរចិនដ៏កាន់តែរឹងមាំដែលគេនាំគ្នាប្រសិទ្ធីពាក្យថាមិត្តដែកថែបឬមិត្តស្រោបដែក Ironclad បានធ្វើឲ្យមេដឹកនាំជាតិអ្នកវិភាកនយោបាយយោធានៅប្រចាំប្រទេសនៅភូមិភាគ AC ជាច្រាអ្នកយកចិត្តទុកដាក់វិភាកវិយតម្លៃភីកអូទៅអនាគតថានឹងនាំមកនៅផលវិបាកអក្រក់ដល់រាជាអាណាចក្រកម្ពុជាក្រៀនាមានភាពតាមតឹងរវាងមហាអំណាចក្រហមនិងមហាអំណាចលោកសេរី កាលពីឆ្នាំ2022សារព័ត៌មាន The Cambodia Daily បានផ្សាយអត្តបទវិភាគព័ត៌មាន2ក្នុងខែមិថុនា1មានចំណងជើងថាបរទេសកាន់កាប់គ្រប់គ្រងចាត់ចែងទីតាំងមូលដ្ឋានកងនវៀចរខេមរៈភូមិន្ទរៀមនិងក្នុងខែកក្កដា1មានចំណងជើងថាអនាគតទីតាំងមូលដ្ឋានកងនវៀចរខេមរៈភូមិន្ទរៀមក្នុងរយៈពេល1ឆ្នាំនេះយើងពុំទាន់ឃើញអ្នកវិភាគនយោបាយយោធាផ្នែកខ្មែរក្នុងស្រុកមើលឃើញ ហ៊ាននាយហ៊ានសរសេរផ្សាយដោយអ្នកវិភាកបរទេសទេពីព្រោះគីដើខ្សែស្របនឹងរាជរដ្ឋាភិបាលគឺនាយសរសេរអธิบายផ្សាយចិញឲ្យដោយអ្វីរាជរដ្ឋាភិបាលចង់ឲ្យពលរដ្ឋខ្មែរដឹងឮរីឯពលរដ្ឋខ្មែរវិញព្រោះតែប្រឈមនឹងការចាប់ចងបដន្តាទូសកាលណាក្តនាយសរសេរផ្ទុយពីរាជរដ្ឋាភិបាលព្រមទាំងប្រឈមមុខនឹងបញ្ហាជីវភាពប្រចាំថ្ងៃពួកគាត់មិនបានតាមដានសិក្សាស្រាវជ្រាវព័ត៌មានពិតប្រសដា ដែលរដ្ឋាភិបាលខំលាក់បាំងពីពួកគាត់មិនអោយដឹងនោះឡើយកុលរដ្ឋថ្មខ្លះទៀតព្រោះតែមិនចង់រវីរវល់រឿងនយោបាយដោយហេតុថាវាមិនបានកាហើយថាបើគិតនាំតែឈឺក្បាលក៏នាំគ្នាភញវាសនាលើអ្នកដឹកនាំនយោបាយប្រទេសជាតិតែម្ដងទៅការព្យាយាមរៀនសូត្រខ្លះខ្លះអំពីប្រវត្តិសាស្ត្រជាតិសាស្ត្រខ្លួនមិនខាតអ្វីទេហើយអាចមិនអោយចាញ់បោកអ្នកនយោបាយខ្មែរនិងបរទេសផងដែរ អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដឹកនាំស្រុកទេសចិត្ត40ឆ្នាំដោយទីងតំរងគោលនយោបាយក្រៅប្រទេស Foreign Policy នៃរាជានាចក្រកម្ពុជាជាមួយចិនដីគុកដើតាមគន្លងនយោបាយក្រៅប្រទេសនៃសម្ដេចព្រះបរមរតនកោតនរោដមសីហនុគោលនយោបាយចិនតែមួយជាអភិក្រិតភាពមិនចូលបាក់សម្ព័ន្ធក្នុងទស្សវត្ស1950និង1960 ក្រោយពីបានឯករាជ្យពីបារាំងសេសឆ្នាំ1953និងក្រោយសំណិស្សិតក្រុងស៊ូណៃលឆ្នាំ1954នយោបាយបែបនេះមានចេតនាមានគោលបំណងល្អចង់បានសក្តីសុខសន្តិភាពខំប្រឹងប្រកាសប្រាភិពភពលោកថាប្រទេសកម្ពុជាជាកោះសន្តិភាព Island of Peace ផ្ទុយទៅវិញក្រមតែរាជានាជកម្ពុជាប្រកាសគោលនយោបាយការបរទេសឯករាជ្យអព្យាក្រឹតមិនចូលបកសម្ព័ន្ធមហាអំណាចចំណុះនេះ ប្រទេសសង្គមនិយមក្នុងប្លុកកាតិកាសញ្ញាក្រុងវ៉ាសូវីប្រទេសប៉ូឡូនដែលជារដ្ឋរណបអតីតสหភាពសូវៀតសឹមតែទាំងអស់រួមទាំងប្រទេសមានជលបកសម្ព័ន្ធក្នុងសន្និសិទក្រុងបានដុងប្រទេសឥណ្ឌូនេស៊ីភ្ជាប់ចំណងមិត្តភាពជាមួយប្រទេសកម្ពុជាបដលជំនួយជួយឧបត្ថម្ភជារោងចក្រគ្រឿងចក្រផលិតវត្ថុផ្សេងៗសម្រាប់សក្តិស្រីត្រូវការក្នុងស្រុកឧទាហរណ៍មានដូចជារោងចក្រស្ករសកំពង់ត្រាំរោងចក្រកងឡានរោងចក្រកែវតាខ្មៅ រ <laughs> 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 ោងចក្របាវក្រចៅដូនទៀវរោងចក្រវៀនៈខွန်កំពង់ចាមរោងចក្រក្រដាស់ឆ្លងរោងចក្រចម្រាញ់ប្រេងកាតក្រុងប្រសេះអនុជេដាមឡាក់ជំនួយពីប្រទេសទាំងអស់នោះប៉អ្នករដ្ឋាភិបាលរបស់គេសម្រាប់ផ្ដោលឲ្យខ្មែរដោយមិនចាំបាច់ឆ្លងកាត់សភាតំណាងរាស្ត្រដោយជំនួយពីមហាអំណាចលោកសេរីសហរដ្ឋអាមេរិកនោះឡើយព្រោះជាប្រទេសកាន់អំណាចប្រជាការសហរដ្ឋអាមេរិកចងចងមិត្តនឹងប្រទេសកម្ពុជាទើបនឹងបានអังกฤษ ដោយរំលឹកផ្ដាំមេដឹកនាំខ្មែរថាប្រយ័ត្នចាញ់បោកពួកកុម្មុយនីសរីយ៉េសិនសហភាពសូវៀតចង់ឲ្យប្រទេសកម្ពុជាជួយគេវិញក្នុងកិច្ចប្រឹងប្រែងជួយសម្ព័ន្ធមិត្តយេណាមខាងជើងរំដោះនិងបង្រួមបង្រួមយេណាមខាងត្បូងនយោបាយមហាអំណាចប្រជែងគ្នាចង់បានអធិបតេយ្យរៀងៗខ្លួនក្នុងតំបន់ដោយចាប់យកប្រទេសតូចៗធ្វើជាឈ្នាន់ជាទីតាំងជាមូលដ្ឋានដើម្បីធ្វើកិច្ចការឲ្យសម្រេចផលប្រយោជន៍របស់គេ នៅឯសនិសិតទីក្រុងបានដុងក្នុងខែមេសាឆ្នាំ1955សម្តេចព្រះនរោត្តមសីហនុបានជួបពិភាក្សាជាមួយនាយករដ្ឋមន្ត្រីចិនជូអែនឡៃនិងនាយករដ្ឋមន្ត្រីវៀតណាមខាងជើងផាំវ៉ាន់ដុងជាឯកជនមេរដឹកនាំរដ្ឋាភិបាលនៃប្រទេសទាំងពីរបានសន្យាថានឹងគរុបឯករាជ្យភាពនិងបូរណភាពទឹកដីនៃរាជាណាចក្រកម្ពុជាតើមេរដឹកនាំខ្មែរគ្រានោះបានភ័យកកទៅអនាគតវែងឆ្ងាយថាបកកុម្មុយនីសនិងបកសម្ព័ន្ធក្នុងប្លុកកាតិកាសញ្ញាក្រុងវ៉ាសូវី នឹងចង់បានអ வை វិញពីប្រទេសកម្ពុជាដែរឬទេនៅថ្ងៃទី29ខែកញ្ញាឆ្នាំ1960សម្តេចព្រះប្រមុខរដ្ឋនរោដមសែននុបានដាក់នៅផែនការចង់បង្កើតតំបន់អភិជាក្រឹតនៅអាស៊ីអាគ្នេយ៍ដោយអង្គពលនីវនៅចម្ពោះមុខអង្គការសហប្រជាជាតិឲ្យប្លុកលោកខាងលិចនិងប្លុកលោកខាងកើតຕົកប្រទេសកម្ពុជានិងលាវជាប្រទេសអភិជាក្រឹតទី1ដែលមានន័យថាកុំឆ្លៀនពៀន ដំណើរពេលគ្នានោះគេរកឃើញថាទ័ពប្រយុទ្ធកងប្រមាណ80000នាក់បានប្រើប្រាស់ផ្លូវលំហូជីមិញពីវៀតណាមខាងជើងកាត់តាមស្រុកលាវបោះទីតាំងលាក់ខ្លួនក្នុងទឹកដីខ្មែរជម្រៅរាប់សិបគីឡូម៉ែត្រនៅភាគអេសានប្រទេសជាស្ថានភាពទៅហើយនៅឆ្នាំ1960ដោយគ្មានសមការអនុញ្ញាតពីរដ្ឋរដ្ឋាភិបាលសម្ដេចព្រះប្រមុខរដ្ឋនោះឡើយគ្មានកោតញើញើតច្បាប់អន្តរជាតិដែលគេស៊ីញេនៅក្រុងរ៉ែនៅនោះឡើយនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ1965 សម្ដេចព្រះនរោត្តមសេណនុបានបញ្ជូនឧត្តមសេនីលຸນនុលនៃអគ្គសេនាធិការនៃកងយុទ្ធពលខេមរៈភូមិន្ទឲ្យទៅចុះកិច្ចព្រមព្រៀងនៅក្រុងបេកាំងទទួលជំនួយយោធាចិនដែលផ្ដាល់ទៅឲ្យទបព្រៃយាកកងយួនខាងជើងហើយដែលសុំឲ្យរៀបចរិតដ្ឋាភិบาลសង្គមរាសនិយមជួយការពារលាក់បាំងទបព្រៃផ្ដាល់កន្លែងភៀសបាលរបួសនិងសម្រាប់កាយបន្តមកសម្ដេចនរោត្តមសេណនុបានចុះកិច្ចព្រមព្រៀងជាមួយប្រធានរដ្ឋដ្ឋាភិบาลបណ្ដោះអសន្នយួនខាងត្បូងលោកហ៊ួយ ដើម្បីផ្ដល់ឬលក់ស្បៀងអាហារបរិខារពេតឲ្យតបព្រៃថែមទៀតអ្នកវិភាគនយោបាយសម័យនោះសរសេរថាសម្ដេចនរោដមសីឥនុឈ្វេងយល់ថាយូរឬឆាប់តបអាមេរិកនឹងដកចេញដូច្នេះចូលជាមួយចិនទៅក្រែងអាចជួយការពារខ្មែរមិនឲ្យក្រុងហាណូយបំពន់មហិច្ឆតារំលោភយកទឹកដីខ្មែរទៅអនាគតកាលចាប់ពីពេលនោះទៅរាជរដ្ឋាភិបាលក្រៀននោះនិយាយផ្សេងធ្វើផ្សេង ជួយលះបង់តបប្រយាកកងយួនណាមខាងជើងរហូតពីភ្នែកគណៈកម្មការត្រួតពិនិត្យអន្តរជាតិ ICC International Control Commission ដែលមានសមាជិកចម្រុះស៊ីវិលនិងយោធា96នាក់32នាក់ពីប្រទេសឥណ្ឌា32នាក់ពីបូលូននិង32នាក់ពីកាណាដាលទ្ធផលគឺទឹកដីខ្មែរទទួលរងការទម្លាក់ក្របបែកពីកងទ័ពសហរដ្ឋអាមេរិកទាំងសម្ងាត់តាមចំហមុននិងក្រោយថ្ងៃ18មីនា1970 ក្នុងរាជជាណាចក្រទី2រាជរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនការធ្វើសម្បត្តិនឲ្យទឹកឲ្យដីឲ្យព្រៃឲ្យកោះក៏កើតមានជាបន្តបន្ទាប់មកទៀតព្រោះអ្នកដឹកនាំរដ្ឋាភិបាលនៃប្រជាជនកម្ពុជាដែលមានមូលគុំវិជាយេណាមបានបកកើតត្រូវតបស្នងសងគុណរដ្ឋការក្រុងហាណូយដែលគេជួយឲ្យឡើងកាន់អំណាចសម្បត្តិនដីសេដ្ឋកិច្ចរយៈពេល99ឆ្នាំតាមខេត្តជាប់ព្រំដែនការស្រមូលបោកឲ្យអាណិកជន រដ្ឋជនអន្តរប្រវេសន៍វៀតណាមជលោះនៅតាមគោលការណ៍បកកុំនេះឬបកពលករវៀតណាមការអនុញ្ញាតឲ្យកងកម្លាំងប្រដាប់អាវុធប្រជាជនវៀតណាមជីច្រើនពីអង់គ្លេសលេខ15បោះទីតាំងក្នុងទឹកដីខ្មែរឬคล้ายខ្លួនជាជនស៊ីវិលដោយឈ្មោះធ្វើការតាមក្រសួងមន្ត្រីនយ ോക ថាការិយាល័យនៃស្ថាប័នរដ្ឋទាំងអស់នេះសុទ្ធសឹងតែជាអំពើទង្វើបំពេញកិច្ចប្រពរពេញសន្តិភាពក្រុងប៉ារី23ដុល្លារ1991បំពេញរដ្ឋធម្មនុញ្ញនៃរាជាណាចក្រកម្ពុជាទាំងស្រុង រឿងទាំងនេះបានបន្តតាំងពីឆ្នាំ1979រហូតដល់សព្វថ្ងៃដីសម្បត្តិសេដ្ឋកិច្ចបន្ថែមឲ្យក្រុមហ៊ុនវៀតណាមហួងអានជាឡៃទំហំ1000ហិកតានៅខេត្តរតនគិរីគេធ្វើអាជីវកម្មលືដីខ្មែរមានជីជាតិដាំចេជដំណាំវ៉ាដឹកទៅលក់នៅផ្សារស្រុកចិនក្នុងមួយអាទិត្យមួយអាទិត្យទំងន់100តោនតាមរយៈប្រទេសវៀតណាមបានប្រាក់ចំណូលរាប់លានដុល្លារតាំងពីឆ្នាំ2017មកក្រៅពីនេះក្រុមហ៊ុនរដ្ឋចំការកស៊ូវៀតណាម Vietnam Rubber Group VRG កੰកាប់ដីរាប់ម៉ឺនហិកតាធ្វើអាជីវកម្មទាញផលពីដីខ្មែរនៅតំបន់ខ្លះខាងប៉ែកអេសានពលរដ្ឋខ្មែរមិនតែមានសិទ្ធិធ្វើដំណើរតាមទីតាំងដែលក្រមហ៊ុនវៀតណាមបោះទីតាំងនោះផងបន្ថែមទៅលើរឿងចាស់ទាំងអស់នោះរាជរដ្ឋាភិបាលដឹកនាំដោយបកប្រជាជនកម្ពុជាទាំងឪពុកទាំងកូនស្នងដំណែងត្រូវសោកគុណរដ្ឋការក្រុងពេកាំងនៃសាធារណរដ្ឋប្រជាមានិតចិនទៀតព្រោះតែរឿងខ្ចីបុលចាយវៃឥតសំចៃដៃ ជាថ្ណោនឹងបំណុលចិនរុំសុទ្ធនេះរាជជាណាចក្រកម្ពុជាត្រូវបងខំចាត់ធ្វើសម្បត្តិដីធ្លីឲ្យក្រុមហ៊ុនចិនធ្វើអាជីវកម្មឲ្យសមាជិកនៃកងតោប្រំដោះប្រជាជនចិនបោះទីតាំងលើទឹកដីខ្មែរពីមូលដ្ឋាននីយវាចររៀមក្នុងខេត្តប្រស័យអនុដល់ខេត្តកោះកងក្នុងកំពតអ្នកវិភាគប្រចាំប្រទេសជាច្រើនបានសរសេរផ្សាយក្នុងឆ្នាំ2023នេះថាក្រុងប៉េកាំងព្យាយាមបញ្ចេញឥទ្ធិពលនៃមហិទ្ធិឫទ្ធិរបស់ខ្លួនចេញពីព្រំដែនចិនដីគោកទៅកាន់ទីឆ្ងាយឆ្ងាយក្នុងពិភពលោក ក្នុងទឹះដៅប្រកួតជាមួយនឹងមហាអំណាចសហរដ្ឋអាមេរិកក្នុងដំណើរការស្ថាបនាទីតាំងយោធាតាមខេត្តមាត់សមុទ្របែកនិរតីប្រទេសកម្ពុជាអូដំសនីចៅផូលីនៃក្រសួងការបរទេសបានស្នើសុំបន្តអធិការឬវីសាឲ្យនាយទាហាននាយទាហានរង២កងនីវីចរនៃកងទ័ពរំដោះចិន PLAN ចំនួន49នាក់ដែលបំពេញបេសកកម្មតាមទីតាំងសម្ងាត់នៅនោះតាមប្រភពពីក្រមសើបការបរទេស តេដីក្នុងមូលដ្ឋាននីវីចរខេមរៈភូមិន្ទរៀមដែលរាជរដ្ឋាភិបាលចុះកិច្ចសន្យាឲ្យចិនប្រើប្រាស់ដាច់មុខរយៈពេល30ឆ្នាំជាទីតាំងដំឡើងស្ថានីយ៍រ៉ាដាភ្ជាប់កាយរណបដែនអាកាសបៃដៅសម្រាប់ឃ្លាំមើលសកម្មភាពនីវីចរតាមឈូងសមុទ្រថៃបញ្ជូនសញ្ញាទៀងទងដល់នីវីចរចម្ងាំងចិននិងសម្រាប់បញ្ជាកម្ចួយការពារដែនអាកាសបុគ្គលិកយោធាចិនកាន់លិខិតឆ្លងដែនខ្មែរមានសិទ្ធិកាន់អាវុធ ហើយទាហានខ្មែរគ្មានសិទ្ធចែងចូលទីតាំងរបស់ចិនដោយគ្មានការអនុញ្ញាតជាមុននោះឡើយជាមួយគ្នានេះចិនកំពុងសិក្សានៅគម្រោងជីកប្រែកពីខុំស្រ័យអំបិលស្រុកស្អាងខេត្តកណ្ដាលតម្រង់ទៅខេត្តកែបកាត់តាមខេត្តតាកែវដើម្បីស្រមួលដំណើរដល់កងនិវៀចរចែងចូលជិះឆ្លងកាត់តាមប្រទេសវៀតណាមគួរបញ្ជាក់ថាសាធារណរដ្ឋសង្គមនិយមវៀតណាមបានស្ថាបនាបញ្ជាការដ្ឋានមូលដ្ឋាននិវៀចរទី5របស់ខ្លួននៅលើកោះត្រល់ឬហៅថាភូកូក ដែលស្ថិតនៅចមៃប្រមាណ15គីឡូម៉ែត្រពីខេត្តកំពតបន្ថែមលើនេះចិនបានសង់មណ្ឌលវឹកវើកកងកំភ្លើងធំនឹងកំជួយក្នុងទឹកដីខេត្តកំពង់ឆ្នាំងជាប់ខេត្តកំពង់ស្ពឺហើយនឹងគ្រងសង់ថ្នល់ជំនឿពីខេត្តកំពង់ឆ្នាំងទៅខេត្តកំពង់ធំសម្រាប់ធ្វើចលនាកងទ័ពចល័តនេះមិនទាន់និយាយអំពីសម្បត្តិន័យសេដ្ឋកិច្ចនិងរ៉ែមាសតាមតំបន់ភ្នំដែលរាជរដ្ឋាភិបាលឲ្យក្រុមហ៊ុនចិនធ្វើអាជីវកម្មដើម្បីសងគុណចិនដែលឲ្យជំពះបំលវ័នកោនោះផង ក្នុងទឹះដៅពង្រីកឥទ្ធិពលតទៅមុខទៀតក្រុងប៉េកាំងប្រើប្រាស់ជាត្រីមុកដៅយកមេដឹកនាំប្រទេសក្រក្រហើយពុកឬលួយដើម្បី teinte ទឹកចិត្តបន្ទាប់មកសម្រូវឲ្យកូនបំណុលជួយបំពេញបំណងតបវិញជារបៀបរោគទីតាំងបម្រើយុទ្ធសាស្ត្រសម្រាប់ប្រយោជន៍របស់ខ្លួនសម័យសង្គមរាជនិយមសម្តេចព្រះនរោត្តមសេនុសុខប្រទេសយកចំនួនចិនដើម្បីយកទៅជួយកូនអុកញៀនាមខាងជើងហើយសំខឹមថាប្រទេសកុម្មុយនីសទាំងពីរនឹងការទีឲ្យព្រះអង្គបានសុខ សម័យនេះលោកហ៊ុនសែនសុកចិត្តយកជំនួយចិនដើម្បីឲ្យចិនជួយការពារអំណាចតុបតលនឹងក្រមប្រជាឆាំងកំពង់ផែសមុទ្រខេត្តកម្ពូតក៏ដូចជានៅរៀមមានជំរៅចិត្ត15ម៉ែត្រទៅក្នុងទឹកមានស្ពានចាក់សសរលយចូលទៅសមុទ្រហៅតាមអង់គ្លេសថា Pier ចំនួន2ប្រវែងប្រហែលពី335ទៅ363ម៉ែត្រមានសំខាន់ដូចផែសមុទ្រនៅប្រទេសជីប៊ូទីទ្វីបអាហ្វ្រិកខាងកើតសត្វសាបដែលសង់សម្រាប់នាវាផ្ទុកយន្តហោះចូលអែបសម្ចតសងខាង ដូចជានាវាផ្ទុកយន្តហោះឈ្មោះ Leoning CV16 ប្រវែង304ម៉ែត្រកន្លះផ្ទុកយន្តហោះចម្បាំងចំនួន28ទៅ24គ្រឿងនាវាផ្ទុកយន្តហោះឈ្មោះ Shandong CV17 ប្រវែង304ម៉ែត្រកន្លះផ្ទុកយន្តហោះចម្បាំងចំនួន32គ្រឿងនិងនាវាផ្ទុកយន្តហោះឈ្មោះ Fujian CV18 <San> ប្រវែង304ម៉ែត្រកន្លះផ្ទុកយន្តហោះចម្បាំងចំនួន60គ្រឿង នៅរាស្រ្តកូខេតកោះកុងចិនស្ថាបនាអាកាសយានដ្ឋានអន្តរជាតិប្រវែង3200ម៉ែត្រលើផ្ទៃដីទំហំ450គីឡូម៉ែត្រការ៉េសម្រាប់យន្តហោះដឹកអ្នកដំណើរថ្នល់ធ្ងន់ប្រភេទ Boeing 747និងប្រភេទ Airbus 380វែងជាងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញ200ម៉ែត្រវែងជាងវិលយន្តហោះសៀមរាប500ម៉ែត្រវែងជាងវិលយន្តហោះក្រុងហូជីមិញ152ម៉ែត្រតែខ្លីជាងវិលយន្តហោះអន្តរជាតិថៃសុវណ្ណភូមិ500ម៉ែត្រ អមដោយការស្ថាបនាកំពង់ផែទឹកជ្រៅមួយនៅទីនោះគេសួរថាតើសំណងអាកាសយានដ្ឋានអន្តរជាតិដរធំក្នុងខេត្តមានប្រជាពលរដ្ឋតែប្រមាណ100,000នាក់នោះធ្វើឡើងសម្រាប់ទេសចរឬអ្នកជំនាញនិយាយថាផ្លូវយន្តហោះធុនធំចុះឡើងប្រវែងជាង3គីឡូម៉ែត្រអាចឲ្យយន្តហោះចម្បាំងចុះឡើងបានដូចគ្នាចិនមិនត្រឹមតែយកស្រុកខ្មែរបង្ហាញអិទ្ធិពលខ្លួនប៉ុណ្ណោះទេតាមសេចក្តីរាយការណ៍ពីវិជាស្ថាន Rand Corporation អ្នកខែធ្នូឆ្នាំ2022ក្រុងពេកាំងបានព្យាយាមចងបានប្រទេសបង់ក្លាដែសភូមានិងប៉ាគីស្ថានថែមទៀតចំពោះភូមិសាស្ត្រត្រង់ចំណុចនេះប្រទេសឥណ្ឌាមើលឃើញថាចិនដូចជាបែងក្រឡាឡោមពត់រៀបរៀងគោលនយោបាយឥណ្ឌាសម្ដែងទៅខាងកើត Act East បន្ថែមទៅនឹងទីតាំងចិនក្នុងមូលដ្ឋាននីយោជន៍នៅរៀមក្នុងមហាសមុទ្រឥណ្ឌាចិនស້າງសង់រាជនាសម្បំពេញនៅប្រទេសស្រីលង្កាកោះម៉ាល់ឌីវ ក្នុងมหาสมุทร Pacific កោះ Solomon ដែលស្ថិតនៅចំងាយ2000กิโลเมตรពីប្រទេសออสเตรเลียសេចក្តីរាយការណ៍នេះសារព័ត៌មាន Asia Times កាលពីខែកក្ដាឆ្នាំ2023គេបានឃើញសកម្មភាពរួមគ្នារវាងភូមិមាសនឹងចិនស្ថាបនាផ្លូវយន្តហោះចោះឡើងប្រវែង2300ម៉ែត្រសង់ជំរុំចតយន្តហោះសង់ស្ថានីយ៍វិទ្យុទំនាក់ទំនងព្រមទាំងសកម្មភាពបញ្ជូនសារសញ្ញាឆេញពីកោះមួយចំនួនក្នុងសមុទ្រ Andaman ក្នុងมหาสាគរ India ក្បែរកោះ Nicobar ដូចជាកោះកូកូកោះម៉ាណងហាំងជីយ៉ាដេគីហើយនិងសំណង់ស្ថានីយ៍រ៉ាដានៅមូលមេននិងមឺរគ្វីក្បែរទីក្រុងយ៉ាងគូនឬរ៉ងគូនពីស្ថានីយ៍តេតងឬកោះកូកូគេអាចការពីផ្លូវសេដ្ឋកិច្ចភូមិមីចិនទីកំពង់ផែខ្យោកភូដល់ខេត្តយូណានប្រទេសចិនពីមូលដ្ឋានរៀមចិនអាចខាំងបិទគតុបដំណើរនាវាចរសហរដ្ឋអាមេរិកនៅច្រកម៉ាឡាកា អ្នកវិភាកយោធាបរទេសប្រាប់សារព័ត៌មានជប៉ុន Nikkei ថាបើសិនជាមានហេតុការណ៍តានតឹងតាមផ្លូវសមុទ្រក្នុងលំហសមុទ្រចិនខាងត្បូងឬច្រកម៉ាឡាកាឬវាលចិននឹងสหរដ្ឋអាមេរិកក្រុងវ៉ាស៊ីនតោនអាចទម្លាក់ក្របបែកគំចេកមូលដ្ឋានរាមចំពោះហេតុការណ៍រឿងរាវពីព័រណីយ៉ាកន្លងមកជុំក្រោយអម្បាញ់មិញនេះពលរដ្ឋភូមិបាងើបតវ៉ាប្រឆាំងយ៉ាងក្តៅគគុកចំពោះគោលនយោបាយរបស់តការយោធាដែលចង់សម្បត្តិភាពជាមួយចិន ឲ្យចន្ទទាញយកប្រយោជន៍យុទ្ធសាស្ត្ររបស់គេឲ្យឲ្យពលរដ្ឋភូមិរងទុកឆ្លើយផ្សា។លេខាធិការសរសេរដោយសុទ្ធរមាចន្ទរ៉ាន់ផ្សាយក្នុងព្រឹត្តិបត្រ James Town Foundation ឲ្យដឹងថាមានការប៉ះទង្គិចរវាងកងទ័ពនិងពលរដ្ឋចំនួន7800លើកនៅទូទាំងប្រទេស300លើកនៅលើទីតាំងគម្រោងការរដ្ឋក្រមហ៊ុនចន្ទ100លើកនៅតាមទីប្រជុំជនដែលមានបំពុងបង្ហូរប្រេងអន្តរជាតិនិងអូស្មန်ធម៌ជាតិរបស់ក្រមហ៊ុនចន្ទ។ នៅប្រទេសកម្ពុជាក្រមហ៊ុនបុគ្គលិកយោធាយេណាមក្រមហ៊ុនបុគ្គលិកយោធាចិនធ្វើអ வை បានតាមចិត្តដោយបំពេញកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី1991និងមិត្តា53នៃរដ្ឋធម្មនុញ្ញប៉ុន្តែពលរដ្ឋខ្មែរទាំងបកនយោបាយទាំងប្រជាពលរដ្ឋធ្វើធម្មតាត្រជារហឹមក្នុងពេលជាមួយគ្នានេះបញ្ជាការដ្ឋានកងអង្គរក្សបានផ្ដាល់កម្លាំងរាប់រយនាក់ជួយការពារដីចម្ការអង្គើចេជដីរ៉ៃមី ដែលក្រុមហ៊ុនចិនធ្វើ activities យ៉ាងពេញទំហឹងថែមទៀតផងតើចំណេះនឹងជីកកគេឬជីកកយើងទៅថ្ងៃមុខទស្សនៈវិទូអមេរិកលោក Henry David Thoreau ពីឆ្នាំ1817ដល់1862រំលឹកជីវសាស្ត្រលោកថាត្រូវចេះគិតខ្លួនឯងបើមិនដូច្នោះទេអ្នកដទៃនឹងគិតចំនួនខ្លួនអ្នកដោយមិនគិតពីខ្លួនអ្នកឡើយ Think for yourself or others will think for you Without thinking of you. Knjong Hassan, The Cambodia Daily, Rod Washington.